ទស្សនិកជនជាទីមេត្រីប្រធានាធិបតីបារាំងបានចេញមុខចំទាស់ទៅនឹងការចរចាពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបការលើកឡើងរបស់ប្រធានាធិបតីបារាំងបានធ្វើឡើងខណៈដែលសហភាពអឺរ៉ុបបានចាប់ផ្ដើមបើកភ្លើងខៀវឲ្យមានការចរចាពាណិជ្ជកម្មជាមួយនឹងសហរដ្ឋអាមេរិកហើយប្រទេសបារាំងក៏បានបញ្ចេញសម្លេងចំទាស់ទៅនឹងកិច្ចសន្ទនាដែលគ្រោងនឹងរៀបចំធ្វើឡើងនេះផងដែរគណៈសហភាពអឺរ៉ុបបានផ្ដល់ភ្លើងខៀវឲ្យចាប់ផ្ដើមការចរចាពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកប្រទេសបារាំងបានបញ្ចេញសម្លេងជំទាស់ទៅនឹងកិច្ចសន្ទនាដែលគ្រោងរៀបចំឡើងទាំងនេះនេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មានរុស្ស៊ីស្ពុតនិកនៅល្ងាចថ្ងៃសុក្រទី12ខែមេសាឆ្នាំ2019ប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងបានសម្ដែងការប្រឆាំងចំពោះការចាប់ផ្ដើមកិច្ចចរចាពាណិជ្ជកម្មជាមួយអាមេរិកជាអ្នកដែលបានដើរចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្ដីពីបញ្ហាបំរែបំរួលកាសធាតសកលនៅក្រោមរដ្ឋបាលរបស់លោកដូណាល់ត្រាំលោកម៉ាក្រុងបានបង្ហោះសារនៅលើបណ្ដាញសង្គម Twitter ដូចនេះថាបារាំងជំទាស់នឹងការចាប់បើកកិច្ចចរចាជាមួយសហរដ្ឋអាមេរិកដែលមិនមែនជាសមាជិកនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសគួរជម្រាបថាភាពតានតឹងផ្នែកពាណិជ្ជកម្មរវាងភាគីទាំងពីរបានកើនឡើងកម្ដៅជាថ្មីបន្ទាប់ពីថ្មីនេះប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានប្រកាសថាសហរដ្ឋអាមេរិកកំពុងតែពិចារណាដំឡើងពន្ធលើទំនិញរបស់សហភាពអឺរ៉ុបដែលកាត់ជាទឹកប្រាក់ទំហំប្រមាណ 11,000 លានដុល្លារដោយសារតែ EU ផ្ដល់ធនឧបត្ថម្ភជួយដល់ក្រុមហ៊ុនផលិតយន្តហោះបារាំង Airbus ដែលជាការជះឥទ្ធិពលបែបអវិជ្ជមានជាខ្លាំងដល់សហរដ្ឋអាមេរិកជាពិសេសដល់ក្រុមហ៊ុនផលិតយន្តហោះអាមេរិក Boeing ដែលកំពុងរងព្យុះភ្លៀងស្រាប់នោះ